ស្រ្តីម្នាក់បានបើករថយន្តបុកមនុស្សបណ្ដាលរងរបួសធ្ងន់ហើយមិនដឹងជាយ៉ាងម៉េចបែរជាថយឡានត្រឡប់មកវិញកិនសម្លាប់តែម្ដងនារីវ័យក្មេងដែលជានិស្សិតផងនោះកាលពីរំលងអត្រាឈានចូលថ្ងៃទី10ខែធ្នូនេះគឺបានបង្កគ្រោះថ្នាក់ចរាចរណ៍ដោយបុកម៉ូតូមួយគ្រឿងបណ្ដាលឲ្យអ្នកជិះរងរបួសធ្ងន់តែនាងមិនអត់ចិត្តក៏បកត្រឡប់មកក្រោយរួចក៏កិនបណ្ដាលឲ្យជនរងគ្រោះម្នាក់បែកក្បាលស្លាប់គួរឲ្យអាណាធ
ស្លាប់ទាំងម្ដងនេះបង្ហាញអំពីគេហៅថាសិលធម៌នៃការរស់នៅបាទគឺមានកម្រិតទាបមែនទែនសម្រាប់ទង្វើបែបនេះអញ្ចឹងសង្ឃឹមថាអាជ្ញាធរមានសមត្ថកិច្ចនឹងមានវិធានការច្បាស់លាស់ដែលយើងប្អាយទៅលើច្បាប់ត្រឹមត្រូវដើម្បីធ្វើការផ្ដន់ទោសជនល្មើសនេះហើយដើម្បីជាសារមួយបញ្ជាក់គំរូទៅកាន់អ្នកដទៃទៀតធ្វើយ៉ាងម៉េចកុំឲ្យមានករណីនេះកើតឡើងជាបន្តទៀតបាទ